គេថាអាចឃើញចាញ់ខ្ញុំមកគាត់ថុំគេវត្តហើយគឺស្អាតដល់ដងមើលអ្នកគ្នាអេចាំវិញអូយញ៉ៃវិញមានណាចៃគ្រាន់តែលាបក្រែមតានេះមើលថាស្អាតសោះផងដែរមែនហ្នឹងស្អីទីខំស្អីទីខំគេក៏ខ្វក់មែនបើគេថាឲ្យគ្រក់ចាំខំមែនហ្នឹងគេថាឲ្យល្អសោះហើយរបស់ហាក់ខ្លួនឯងគេថាសម្លាញ់សោះខ្លួនឯងអត់សម្លាញ់គេអត់សមមែនហ្នឹងវាអត់សមមើលទៅខ្លាយបងស្គាល់គាត់ទៀតបងឃើញមកកាក់មកនឹងអញ្ចឹងឃើញតែឈិញនេះបើតែមកទីខ្លាំងដាក់ត្រូវស្វាងសួរសួរអង្គមិញមានដាក់មិញសងអត់ខានឡាយមិញសមិញអង្គមិញដាក់មិញសងអត់ខានឈប់កំញ៉ែដល់ម៉ាក់មិញចូលបងឯងណាមែនហ្នឹងម៉ែដូចមិញវិញយើងឈីកូនអួតបងអូនអូនអានេះអាសយគេអាសជីសជីអមានទៀនណាប្រាប់ហើយចង់កូនញ៉ាំបែបកូនដែរនិយាយតែរបស់នៅក្បែរដៃឲ្យលួចញ៉ាំរហូតឲ្យញ៉ាំតែមួយហ្នឹងឯណានឹកណាស់នឹកណាស់ខានឡាយថ្ងៃនឹកណាស់អរគុណញ៉ាំអើយឲ្យបងអូនជួយ share ឡាំយូរយូរណាបងអូនជួយ share ឡាំយូរយូរណាអឺតើយើងមកទៅមកចាយមកវិញហើយមកបាបសកលានៅក្បែរដៃញ៉ាំនឹងអស់ប្រហែលនេះចាយចាយណាបែបសងមកដៃគុំគោះមើលស្រឡាញ់ក្មួយពេញបេះដូងចាអរគុណច្រើនអរគុណច្រើនបងលេលៀបខ្លួនតពោះអលៀបបានអត់អត់បានទេចាំឆ្លងទលេះហើយលៀបទឹកគឺសស្អាតខ្លាំងមែនតើមកអ្នកឡើងស្បែកយើងខ្មៅអើយមកវ៉ាមែនឡើងស្បែកយើងខ្មៅហើយមិនទៀតបងលៀបទៅអូមិញសុងអ្នកនឹងច្បាស់ហ្នឹងអស់មីនសុងមីនសុងមីនតាំងឬក៏មីនសុងមានឬក៏មីនសុងមីនអូជាមីនចាឥឡូវកូនឈ្មោះមីនសុងឬក៏មែនសុងមីនសុងមីនសុងអ្ហាមីនសុងអីយ៉ាមីនសុងទិញមែងសុងមែងសុងអីមីងសុងឆ្ងល់គ្រប់ឡាយចង់ទិញមែងមែងមែងចង់ទិញមែងចង់ទិញមែងសុងរហូតមែងសុងវាហាងឆេងហ្មងបាយបាយចាយចាមានណាគេចង់ទិញសោះអត់ចង់គេចង់ទិញវិញល្អមួយជំរាបសួរមែងសុងយ៉ាជំរាបសួរមែងសុងទៀតហ៎ជំរាបសួរគាត់អរគុណអំពូមីងដល់អោគ្នាមើលឲ្យទិញបានឈ្ងោះរហូតចឹងមកអានខមមិនខ្លះមើលអំពូមីងថាអត់និយាយរល់បងស្រឡាញ់ម៉ែលកមោះនឹងចាឈីអញខមមិនដែរដែរហួរផ្លែកហ្នឹងនោះគេខមមិនពាកផ្លែកមកកណោបងស្រឡាញ់ម៉ែលកមោះហើយទិញថ្នាំអេសេបូរីម៉ែឡើងយាយពួកអីកូនយាយតិចតិចមិនកូនយាយពេកអឡើងយាយលងស្នាយមិញសុងហើយលងស្នាយតែលងស្នាយមកមីណាអូនចង់លងស្នាយមកមីណាយតបភ្លឺកូនឆ្លើយត្រង់អង្គុយត្រង់សម្រាប់ប្រុងអារមមួយហេរមមកស៊ូបួមើ
ra sẽ buông rồi. Nó làm vô sử sử ra nặng nặng mình xong. Con ông quay mất không? Lấy cái. Ôi mà sợ lắm nha anh ơi. Mà chụp. Ăn đôi mạ sợ. Mệt đôi. Mới lúc là tập hoa lại đã là nhẹ nhái bên nâng. Mạch đụ đô, mạch đồ xí ấy ta. Bằng ngay cái tập bị nhám á. Không đụ đô, lụ chịp lụ ấy mà. À chịp con. Mày xong miên xong xa nữ. Nâu. Mày xong nhằm ấy nữ. Hào lên. Mày xong ở dịp bần màn. Nó buôn chứ nằm. Mày xong miên cho riêng ọt. Mình xong ngỏ ngay trẻ chip ấy khăn. Nam lời nó nhảy muốn chạy lắm. Chạy hay khăn. Mày nó xuống không chẳng. Mà ăn thầm mến áo ấy nè. Áo nè. Cái xuống nè. Thầm mến nả xo nằm bất ăn ấy chạy mơ. Hả. Ừ. Chạy mơ hổng. À nó đạch hổng. Mình xong à chip con chạy ấy cái khăn. Trông dưới á. Dưới hốt xíu. Tăng bị cho lại má, má nhà con dưới. Hai mày là ai con, xung ra tập bè con sơn. Xung ra tập bè, mình xong anh chạp bình anh tới lên nhắn bài ấy nè. Ê à. Mà anh mẹ có nhắn bài chẳng. Mà chẳng, con không thơ vì tổ phong, không ai phong, không ai phong đó mà. Không thôn không ai phong, không xung đáy nha. Xung đáy cái khác. Xung đáy. Rồi chụp nhạc bài khác tôi bị thuộc đã lên trắng vui chứ nè. Mừng ai tia sẽ nhằm. À nhằm khác tôi. Chụp anh em à. Mới mất chân. Tao nhằm bình này. Ở đây. Đây này. Mày sống. Sống sở lãnh mà hả. Ôi ơi ta ngược. À quầy xuống vô ta ăn nhằm thầm đàn. Mà cho đăng mạng về. Bye bye. Ta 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 ao chai phẹo đi xin. Đăng à? Không thèm. Cho cô thì mình mặc cho. Nhận về.
ចុះឥឡូវម៉ាក់សួរបងឲ្យកូនញ៉ាំបាយមួយថ្ងៃ20ដងដូចកូននិយាយដូចកូនសុំមែនហ្នឹងកូនឯងដើរលេងរួចទេរាល់ថ្ងៃហ្នឹងហ៎ឲ្យកូនចង់ញ៉ាំបាយ2ចានទៅដែរអត់យល់ទេម៉ាក់ស្អាតចាអរគុណច្រើនអាអូនឆ្លាតចាំបានជួបបង្រៀនធម៌បានកូនចង់រៀនធម៌ឡើយសម្មាសម្ពុទ្ធអីអាសម្មាសម្ពុទ្ធមួយអត់អត់ណែណាគេចុចអូគេទៅវត្តទៅពុះទៅអីមិញសុំក្បាលខូចត្រូវអត់ជាត្រឹមត្រូវមកងោទីរ៉ៃស្អីទីងោស្អីទីងោទីគេអំពុំមិញលែងមើលឡាយឯងលក់មកលក់មកលក់ហងអ្នកលេងទីមុនផងឲ្យឡាយតិចតួចໃຫយលេងតិចតួចប្រកាន់ឆរណាអីនោះមកកូនវិញម៉ែនោះមួយថ្ងៃមួយថ្ងៃគិតពីនំមេងសុងស្រែកដាក់ម៉ាក់រហូតពីគេ sleep ផកដែរអត់ទេគាត់មិនស្រែកទេតែសាអឺខ្ញុំប្រាប់ថាឲ្យនិយាយឮឮទៅបានវីដេអូហ្នឹងបានឡាយហ្នឹងលឺហ៎អញ្ចឹងគាត់និយាយលឺលឺបើពេលគាត់និយាយតិចខ្ញុំឲ្យគាត់និយាយលឺព្រោះឲ្យខ្លែអត់លឺហ៎មិញសុងឆ្លាតមកកូនមកភាសាកូនគ្រប់គ្នាថាអីថាកូនថាកូនមិញសុងហ្វេនហ្វេនមើលតិចមើលឲ្យហ្វេនហ្វេនមើលតិចមើលកូនមកមកសុខឡាចង់អស់មកនេះហ្នឹងឯងបងហើយទៀតនោះចាក់តាមចូលមិនសិនតាមផ្លែអូអូឈីងមើលមកអីមិញមកនិយាយលេងទីមើលនិយាយលេងនេះមើលមកមានចំណល់អីសួរអីមិញសួរអីឆ្លើយក្រែងដូចជាក្ហមណាស់នេះមិញសុំមកវិញហើយមិញសុងចាញ់មកសង្ហាមកទាន់ឡាយម្ដងស្អប់អ៊ីមីងមកបងបងណាឬអំណោណាចង់មានសំណួរអីសួរទេបាត់មិនទាន់ណាបាត់មិនទាន់ទាន់ណាមិញបាយនៅទេនៅទេមកកសាងហើយឯងមានញ៉ាំសុខឡាយញ៉ាំអស់មកកញ្ចប់នឹងធាត់ដើរលេងរួចលើអង្គុយកូនផឹងលក់នោះអានខមមិនអ៊ំពូមីងចង់ទិញផលិតផលមកមកនិយាយមកអានខមមិនមើលតើតបវាចូលឡើងមកអត់មានអីក៏សម្រាប់មកទីអត់បានសម្រាកទៀតចូលឡើយគាត់មកអង្គុយមិញហ្នឹងសូកូឡា3 4តឯងអីងើកូនឥឡូវនិយាយរួមវិធីសាស្ត្រដែលល្អគឺឈប់ឲ្យញ៉ាំបាយហាម៉ាក់ឡាអើកូនញ៉ាំបាយចង់កូនខំឡាយផងកូនខំធ្វើវីដេអូផងខំសំដាយមួយចែកការផងអត់ទៅអីវ៉ាន់យើងណាម៉ាញ់ចង់ឲ្យឲ្យអីវ៉ាន់យើងទុះហ្នឹងចង់តាចង់ហើយអាយកូនញ៉ាំបាយផងចាំញ៉ាំមុំឲ្យឈប់មែនមកធាត់ហ្មងគឺ
ឲ្យឲ្យតែឲ្យល្មមកុំឲ្យធាត់បែកមិញសុំចេញចេញរៀងសង្ហាមើលមកចូលចេញរៀងសង្ហាមួយមើលអាចើមកគេទាញអីវិញមកណាទាញមកទៅកុំកាឈេងអូតើតើតើកុំគេលោកផ្លើខ្លួនហ្មងនិយាយទៅគាត់ស្គាល់ដល់ហ្នឹងហើយឥឡូវមកខំខំណោអ៊ំពុំមិញដែលឲ្យកូនងើបឈើរៀងសង្ហាមកឡើងញ៉ាំសិនអត់ចាំមកបាយខ្ញុំឃើញឃើញតាអត់ទេវិញមិនតែណៃវិញអត់ដល់ហ្មងអត់តែវាយមែនតើភួយភួយខ្លាំងណាអត់តែភួយខ្លាំងណាមើលអូមកបើតើតាថាភួយខ្លាំងមកមកវាយវិញខ្លាំងតើមកភួយភួយភួយខ្លាំងភួយខ្លាំងអត់ខ្លាំងហៃវាយតាំងហៃហៃនេះដល់ហើយនេះនេះឥឡូវចាំមើលភួយខ្លាំងហៃហេតាបងអង្គុយមិញអង្គុយកាច់គេអង្គុយអត់ចេះមើលខ្លួនឯងសោះឆ្លាតត្រង់ណាទេអង្គុយក៏ឯងមិនដឹងត្រូវហងដល់ពេលដួលខ្លួនឯងមកថាគេណានេះមានអង្គុយខ្លួនឯងធ្លាក់ខ្លួនឯងវាខ្មាស់គេហ៎សុំសង្ហាណាខ្ញុំទៅហ្នឹងឯងមិញឲ្យងើបចង់មើលរៀងមិញសុំសង្ហាបាត់ដួលក៏ឯងមានរឿងឥឡូវអង្គុយមិញអ្នកទួលខុសត្រូវហើយយំអូយយំតើមកអក្រក់ណាខ្ញុំយំស្អុយមន់ណាយំទៅយំទៅចេញចំហាយភាយភាយមកទៅទៅទៅអីទៀតអីបាច់តាខាងកាមេងសុងខ្ជូតអញ្ចឹងលក់អត់អត់ទេអត់ទេអត់ទេអត់មានលក់មួយទេតោះមកឥឡូវកូននិយាយពីកាខ្លានេះមួយមួយសិននិយាយកូនតាំងពេលឡាយមកតាំងពេលមកខាទៅទីកន្លោមកយ៉ាងនេះមិនអីអើកូនមិនហមថៃអើកូនរកខោតាំងពេលឡាយមកអូនមិនយល់ទាសម្រាប់ទៀតណាអឺនិយាយនិយាយលឺថោអឺនិយាយលឺថោឲ្យសម្រាប់ថៃអូយអត់ឲ្យសម្រាកទៅសម្រាកទៅទៅសម្រាកហើយចាប់ថ្ងៃទៅមិនមកឡាយមិនមកទៀតទេមកអូអូមកតិចអស់អើឲ្យឡាយឲ្យឡាយឲ្យឡាយទៅឲ្យឡាយតែកូនចង់និយាយនិយាយពីផលិតផលសិនណាបើទួលនីតិកូនអត់និយាយផលិតផលលក់មិនដែរបានមួយទុកអាទីទៀតចាំនិយាយទៅឥឡូវនិយាយលេងមិនអំពុំមីងសិនចុះបងមិនមកនិយាយមើលអំពុំមីងមកឡាយទៅអីកូនមកឡាយទៅអីម្លាយបានមិនតាន់បាន5 10នាទីផងសម្រាប់អីបងឡើងអង្គមីងជួយគិតទៅឲ្យសិតតាចេញវីដេអូសិអាណិតម៉ាក់សិតតាជួយម៉ាក់សិតតាអីអីគេថាម៉េចមិនចង់ជួយម៉ាក់អើយនិយាយគេម៉ាក់អើយនិយាយទៅមិនចង់អូយ
យយ៉ាជើងអាពុកដកមានថ្ងៃល្អមានថ្ងៃអត់អងហ្នឹងវាអត់ល្អឯងតែស្អែកប្រហែលជាល្អតោះចូលនេះគាត់ឥឡូវសម្រាកមកអង្គុយមកសម្រាកមកអូជួយម៉ែសុំជួយជួយជួយតោះឥឡូវកុំយំណាតាហ៊ាននិយមមកខឹងឡើយណាតាហ៊ាននិយមមកខឹងវិញហើយមិញសុំពាក់អាវនឹងទៅឡើងកំឡោះស្អាតហើយទៀតហើយអើកូនជួយទៀតណាបាញ់និយាយឲ្យបាត់មកចិត្តណាអូខេសុំនិយាយទៀតកូនមកឡាយទៅមានអីហេតុទីគុណបាយចាំមើលចប់ឡាយដឹងគ្នាមួយម៉ាក់ហើយអង្គមីងដឹងទៀតតាយំគេប្លុកផេកហើយផឹងយំតិចទៀតអត់មានផេកឡាយហើយអង្គមីងក៏អត់ដឹងមើលតាមណាដែរហើយអញ្ចឹងចប់ហើយគឺមិញសុងគឺតរៀនតរៀនហើយឈប់ឡាយហើយឈប់ឲ្យមើលអង្គមីងឃើញមុខគេដែរឲ្យតរៀនមិញសុងស៊ូស៊ូអូនខូចតិចតិចបានឡាយអាលើគេម៉ាក់ញ៉េតម៉ាក់តានេះអត់មានពាក់ព័ន្ធមួយកូនសោះកូនស្អាតមាត់ហ្នឹងមិញសុងយំប្រយ័ត្នទៅប្លុកពេកបាននេះណាពេកខ្លួនឯងមួយឡាយលេងកើតឡាយវីយូឡើងស្រឺស្រឺតែឥឡូវឡាយលេងកើតដូចសារយំថ្ងៃមុនហ្នឹងមិញសុងធ្វើខ្ជូតមួយមើលអីយ៉ាខ្ជូតមួយមើលតែមកជូតមួយកូនបន្លាយមកកញើចឹងមកអត់សុខចិត្តទេកូនមិនឡាយមកម៉ាក់ឯងកូនចង់ធ្វើឲ្យម៉ាក់បាក់ចិត្តមែនអត់ទេម៉ាក់ឯងនឹងធ្វើកូនបាក់ចិត្តហ៊ឹមបាក់រឿងអីម៉ាក់ឯងអាមកនឹងបាក់ហើយអូថ្ងៃនេះម៉ាក់អ្នកធ្វើឲ្យកូនបាក់ចិត្តវិញម៉ាក់ឯងនឹងធ្វើកូនបាក់ចិត្តដែរបាក់ចិត្តរឿងអីនិយាយមកនិយាយឲ្យអ៊ំពូពីដឹងហ្មងអូសម្រាប់តែគេចុះហួយចូលមកទៅមកផ្លែទាសម្រាប់អង្គមីក៏ទៅហើយសិតតែខ្ញុំស្អីគេមិញធ្វើឲ្យបាក់ចិត្តអូអីគេណាស់អាតែនេះទៅមកឆ្លើយមកវាយូរឡើងស្រឺស្រឺទៅអត់តែចឹងក៏បានដែរតាឥឡូវវាយូរឡើង 5k មិញសុំរំអោយមើលតាកុំអាយមកហមផងហ៎ហងអោយណាម៉ែមកញ៉ាំមិនទៅហមដែរហើយនឹងក៏ហមទៀតម៉ែចង់ឲ្យកូនហមមែនម៉ែចង់ឲ្យកូនបាច់ស្រួយទៅគេមែនអាចកូនខ្លាចជាមនុស្សអញ្ចឹងអ្នកបាយស្លុយហ្នឹងមែន